đuôi côn ba xa mẹ bom rò mông ôn na đuôi côn ba xa mẹ bom mơ khăm khọng tôm nong mơ khăm khọng tôm nong còn tai bom chấm ăn lên ta còn tai bom chấm ăn lên ta rò mông ដូចជាកាជោក្រមុំអ៊ុំណាស្អាតដូចជាកាជោតំរាប់អានគ្នាធ្វើបងប្អូនធតំរាប់អានគ្នាធ្វើបងប្អូនធរុំបងញ័រចង់ស្គាល់អូនណាស់រស់បងញ័រចង់ស្គាល់អូនណាស់ក្រមុំភូមិណាស្អាតដូចកាមុំអ៊ុំណាស្អាតដូចកាក្រដាស់ញ៉ាំលេងតិចទូឆ្នាំអីនោះឆ្នាំញ៉ាំលេងតិចទូឆ្នាំអីនោះឆ្នាំម្ចាស់ថ្លៃអើយប្រឹងតាមសំឡោម្ចាស់ថ្លៃអើយប្រឹងតាមសំឡោក្រមុំអ៊ុំណាស្អាតដូចកាក្រជោក្រមុំស្អាតដូចកាក្រចសាច់អូនរលោកដូចអនសំបងសាច់អូនរលោកដូចអនសំបងសុំថងជ្រកយកអូនទៅផ្ទះសុំថងជ្រកយកអូនទៅផ្ទះបងនិយាយមែនណាមកអូនឯងដូចកុំសារម៉ែបងចឹងអត់ឲ្យបងមិនជឿបងស្បត់ក៏បានដែរបងនិយាយមែនឲ្យតែអ្នកស្អាតស្អាតស្គីកុំសាម៉ែបងប្អូនក្រមុំភូមិណាដូចកូនប៉ាសាម៉ែបងក្រមុំភូមិណាដូចកូនប៉ាសាម៉ែបងមើលខំខំទុំនងមើលខំខំទុំនងក្រន់តែបងចាំអនលេងតើក្រន់តែបងចាំអនលេងតើក្រមុំភូមិណាស្អាតដូចជាកាជោក្រមុំភូមិណាស្អាតដូចជាកាជោរាប់អានគ្នាធ្វើបងប្អូនធរាប់អានគ្នាធ្វើបងប្អូនធរុំបងញ័រចង់ស្គាល់អូនណាស់រស់បងញ័រចង់ស្គាល់អូនណាស់ក្រមុំភូមិណាស្អាតដូចកាក្រដាស់ក្រមុំភូមិណាស្អាតដូចកាក្រដាស់ញ៉ាំលេងតិចទូឆ្នាំអីនោះឆ្នាំញ៉ាំលេងតិចទូឆ្នាំអីនោះឆ្នាំម្ចាស់ថ្លៃអើយប្រឹងតាមសំឡោម្ចាស់ថ្លៃអើយប្រឹងតាមសំឡោក្រមុំភូមិណាស្អាតដូចកាក្រចក្រមុំភូមិណាស្អាតដូចកាក្រចសាច់អូនរលោកដូចអនសំបងសាច់អូនរលោកដូចអនសំបងសុំថងជ្រកយកអូនទៅផ្ទះសុំថងជ្រកយកអូនទៅផ្ទះផលិតដោយជនជាតិអាឡឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោក